វត្តមានផ្លាស្ទិកឬក៏វត្ថុជ័រមានជាអាចស្បោងស្នោជ័រទុនជ័រស្រួយជ័រស្រឹងរយៈពេលជាង 70 ឆ្នាំកន្លងមកនេះបានជួយសម្រួលជីវភាពរស់នៅរបស់មនុស្សក្នុងឡើងហើយជាង 5000 លានតោនត្រូវបានធ្លាក់ទៅក្នុងគំនរសំរាមនិងក្នុងធម្មជាតិសមុទ្រទឹកទន្លេបឹងបួរបច្ចុប្បន្នភពផែនដីកំពុងតែថប់ដង្ហើមដោយសម្រាមផ្លាស្ទិក ផ្លាស្ទិកបង្កផលវិបាកច្រើននិងកំពុងតែគំរាមកំហែងធម្មជាតិនិងដល់សុខភាពមនុស្សលោក នៅពេលប៉ះចំណីអាហារ ផ្លាស្ទិកក៏បានសាយភាយចេញសារធាតុគីមីពុល មនុស្សលោករងឥទ្ធិពលពីជាតិពុលរបស់ផ្លាស្ទិក មិនដូចគ្នាទេ ហើយស្ត្រីខ្លាំងជាងបុរស ពីព្រោះសរីរាង្គកាយរបស់ស្ត្រី នឹងបរោះមិនដូចគ្នាទេខ្លួនត្រានស្ត្រីមានជាតិខ្លាញ់ច្រើនជាងបរោះស្រីឬស្ត្រីក៏ត្រូវស្តុកសារធាតុគីមីខ្លាញ់ជាងបរោះដែលជាហេតុធ្វើឲ្យស្ត្រីងាយនឹងមានប្រតិកម្មនឹងជាតិពុលនិងជាពិសេសនៅពេលដែលស្ត្រីកំពុងពេញវ័យពពោះបំបៅកូននិងអស់រដូវសូមស្ដាប់ប្រសាសន៍របស់លោកJean-Baptiste Finis ជីវវិទូឯកទេសផ្នែកបំរែបំរួលអុកម៉ុននៅសារមន្ទីរប្រវត្តិសាស្ត្រធម្មជាតិក្រុងប៉ារី A priori, ce n'est pas toxique. Vous n'allez pas être malade tout de suite après avoir consommé du plastique. L'inconnu, c'est pas... Dương mạc luôn chư phliem kraoy pi tà tuôn tiên à hà đài miên xa rà thiết bôl plastic tê. Bọn tay khi mình đăng thà nơi thay kraoy viên nằm có cua thân nạc giang nà lời. នៅពេលសារធាតុពុលផ្លាស្ទិកចូលក្នុងខ្លួនទោះក្នុងបរិមាណតិចតួចដែលมันគួរបង្កគ្រោះសោះដល់សុខភាពក៏ដោយក៏គេសង្កេតឃើញថាយូរយូរទៅសារធាតុពុលផ្លាស្ទិកនោះធ្វើឲ្យមានបំរែបំរួលក្រពេញអុកម៉ូនសារធាតុពុលផ្លាស្ទិកនេះប្រើពេលយូរដល់ទៅច្រើនឆ្នាំណាស់មុននឹងលេចទៅជាជំងឺនឹងជួនដល់ឆ្លងជំនាន់ទៅទៀតផង ហើយដូច្នេះហើយបានជាគេពិបាកពន្យល់អំពីគ្រោះថ្នាក់ដែលបង្កឡើងដោយផ្លាស្ទិកនោះប៉ុន្តែអ្វីដែលសំខាន់គឺពេលនេះអ្នកវិទ្យាសាស្ត្របានដឹងដោយប្រកាសថាពេលវេលានៃការប្រឈមនឹងជាតិផ្លាស្ទិកជាកត្តាសំខាន់គួរឲ្យប្រុងប្រយ័ត្នជាងគេមនុស្សយើងមានរងគ្រោះខ្លាំងឬខ្សោយទៅតាមដំណាក់កាលនៃជីវិតពេលវេលាដ៏គ្រោះថ្នាក់ជាងគេគឺកាលនៅជាទារកក្នុងផ្ទៃម្តាយ នៅពេលទើបនឹងកើតភ្លៀងនិងនៅពេលឡើងខ្លួនចូលវ័យកំឡោះក្រមុំពេលមានផ្ទៃពោះនិងពេលអស់រដូវសម្រាប់ស្ត្រីបើប្រឈមនឹងផ្លាស្ទិកនៅវ័យឬដំណាក់កាលខាងលើនេះនោះយើងនឹងងាយមានជំងឺឧទាហរណ៍ក្មេងសម័យបើកទឹកដោះគោដោយប្រើដបជ័រមានជាតិ អាចនឹងមានបញ្ហាសុខភាពច្រើននៅប៉ុន្តែគេត្រូវរងចាំជាច្រើនឆ្នាំទៀតទើបអាចដំណើរការបានអាចត្រូវជួយរ៉ូសានេះជួយរ៉ូឌីសិនដេណេអវងពូវ៉ាអេតាប្លីស៊ីកុងឃ្លូសិនផលវិបាកអាចធ្ងន់ធ្ងរខ្លាំងដែរចំពោះទារកនៅក្នុងផ្ទៃនៅពេលម្ដាយអ្នកពោពោះត្រូវប្រឈមនឹងជាតិពុលផ្លាស្ទិកច្រើនពីព្រោះសារធាតុគីមីស្ទិកដែលមានដំណើរការដោយអុកម៉ូន នឹងបង្កបញ្ហាច្រើនជាពិសេសតែម្ដងទៅលើក្រពេញអុកម៉ូនដែលភាសាបារាំងហៅថាពេកជឿបាតទ័រអង់ដូគ្រីញ៉ាឬក៏យើងអាចបកប្រែថាសារធាតុដែលធ្វើឲ្យក្រពេញអុកម៉ូនប្រែប្រួលបានន័យថាប្រសិនបើស្ត្រីកំពុងតែពពោះហើយត្រូវប្រឈមនឹងសារធាតុពុលផ្លាស្ទិកពពោះនាំឲ្យមានបំរែបំរួលអុកម៉ូនច្រើន កូនកើតមកក៏នឹងអាចមានវិបត្តិអរម៉ូនហើយវិបត្តិនោះនឹងអាចលេចចេញឡើងនៅពេលធំពេញវ័យអាយុ20ឬក៏30ឆ្នាំឬចម្លើយគឺប្រហែលជាមែននេះបើតាមលោកស្រីវិជ្ជបណ្ឌិតអេម៉ានីអែលឡាកូនេតូកុល
ក្រុមប៉ារីដែលពន្យល់លម្អិតអំពីឥទ្ធិពលនៃសារធាតុផ្លាស្ទិកនិងវិបត្តិអរម៉ូនបន្ថែមយ៉ាងដូចនេះថា Parce que les hormones, c'est un espèce d'énorme système de communication dans le corps humain, probablement l'un des plus extraordinaires qui existe. Hormones, c'est un peu plus de temps. សារធាតុពុលនេះនឹងទៅផ្ដោផ្លាស់ដំណើរការធម្មតារបស់ក្រពេញអរម៉ូនដូចជាទៅភ្ញួយអរម៉ូនដែលធម្មតាមានសកម្មភាពយឺតៗឲ្យទៅជាលឿនឬក៏ទៅខ្ទប់សកម្មភាពអរម៉ូនណាមួយឬក៏ទៅបង្ខំឲ្យអរម៉ូនធម្មជាតិឲ្យបញ្ចេញកម្លាំងលើសេចក្តីត្រូវការឬក៏ទៅរាំងស្ទះមិនឲ្យអរម៉ូនអាចធ្វើដំណើរតាមចរន្តឈាមរត់ពេញខ្លួនបានដូចទម្លាប់ ហើយសារធាតុពុលផ្លាស្ទិកដែលធ្វើឲ្យមានបម្រែបម្រួលអរម៉ូនមិនមែនមានតែមួយទេគឺមានច្រើនដែលរៀបបល់កឡុកចូលគ្នានិងដែលគេពិបាកវាស់វែងអំពីឥទ្ធិពលអាក្រក់របស់វាណាស់នេះហើយគឺជាចំណោទពីព្រោះគេនៅមិនទាន់ដឹងថាតើក្មេងសម័យនេះនឹងរងគ្រោះយ៉ាងណានៅ30ឆ្នាំក្រោយក៏ប៉ុន្តែសម្រាប់ពេលនេះ វិទ្យាសាស្ត្របានបញ្ជាក់យ៉ាងច្បាស់លាស់ថាសារធាតុពុលផ្លាស្ទិកដែលជាភ្នាក់ងារនាំឲ្យមានបម្រែបម្រួលក្រពេញអរម៉ូនគឺមានចំណែកបង្កជំងឺជាច្រើនពាក់ព័ន្ធទៅនឹងការបន្តពូជដូចជាការធ្លាក់ចុះនៃបរិមាណមេជីវិតនៅក្នុងទឹកស្ពែម៉ាតូស៊ីតរបស់បុរសក្រពះពងស្វះរបស់ក្មេងប្រុសធ្លាក់មកមិនត្រឹមត្រូវរុនបង្ហូរទឹកនោមដោះលូតលាស់មិនពេញលេញ ក្មេងស្រីនិងក្មេងប្រុសកាន់តែឆាប់ពេញវ័យឡើងពេញវ័យឡើងហើយនឹងកំណើនជំងឺពាក់ព័ន្ធទៅនឹងអរម៉ូនដូចជាជំងឺមហារីកដោះជាដើមសារធាតុពុលផ្លាស្ទិកដែលមានជាអាចបីហ្វេណុលអាគឺបានតាមអរម៉ូនដល់ចម្បងរបស់ស្ត្រីដោយទៅពើភ្នួយកោសិកាខ្លះដែលមិនត្រូវភ្នួយ Le bisphénol notamment A va imiter ces estrogènes et donc va aller stimuler certaines cellules qui ne devaient pas l'être មានកត្តាសំខាន់មួយទៀតដែលជំរុញឲ្យស្ត្រីប្រឈមខ្លាំងនឹងគ្រោះថ្នាក់ផ្លាស្ទិកជាងបុរសបំផុតនោះគឺមកពីស្ត្រីមានរដូវក្នុងមួយជីវិតស្ត្រីត្រូវមានរដូវជាមធ្យម 40 ឆ្នាំហេតុផលគឺសាមញ្ញទេនៅពេលធ្លាក់រដូវស្ត្រីចាំបាច់ត្រូវប្រើសំឡីអនាម័យមានឈ្មោះថាសំឡីអនាម័យមែនតែតាមការពិតទៅនោះសំឡីអនាម័យភាគច្រើន ដែលស្ត្រីបច្ចុប្បន្នប្រើមិនថាគេថាខ្ញុំនោះគឺជាផលិតផលដែលផ្សំឡើងដោយសារធាតុផ្លាស្ទិកសំឡីអនាម័យដែលកំពុងតែធ្វើចរាចរណ៍នៅលើទីផ្សារនាពេលបច្ចុប្បន្ននេះបង្កប់សារធាតុគីមីផ្លាស្ទិកច្រើនណាស់សំឡីអនាម័យដែលគេប្រើប្រាស់សម្រាប់ដាក់ក្នុងប្រដាប់ភេទឬហៅថាតំប៉ុងមានខ្សែខ្លះជាផ្លាស្ទិក ហើយខ្លះស្រោមស្រោបអេប៉ុងនិងអេប៉ុងស្រោបឈាមក៏ធ្វើអំពីផ្លាស្ទិកដែរតែគឺសំឡីអនាម័យក្នុងទម្រង់ជាបន្ទះដែលមានបន្សំជាតិផ្លាស្ទិកច្រើនជាងគេសំឡីអនាម័យមួយបន្ទះមានផ្ទុកសារធាតុផ្លាស្ទិកដល់ទៅប្រមាណ 90%និងមានសារធាតុផ្លាស្ទិកជាច្រើនស្រទាប់ទៀតស្រទាប់ខាងលើបំផុតដែលប៉ះផ្ទាល់ទៅនឹងសាច់ ជាទូទៅគឺជាផ្លាស្ទិកសុទ្ធតែម្ដងស្រទាប់ទី2ដែលជាតម្រងច្រោះវត្ថុរាវក៏ជាផ្លាស្ទិកដែរចំណែកស្រទាប់ទី3ដែលជាស្នូលកណ្ដាលគេចាំស្រូបឈាមនោះច្រើនតែធ្វើអំពីកប្បាសក៏ប៉ុន្តែជួនកាលក្រុមហ៊ុនខ្លះក៏អាចមានកំទេចផ្លាស្ទិកលាយក្នុងទម្រង់ជាជែលដែលស្រូបវត្ថុរាវបានល្អហើយស្រទាប់ចុងក្រោយ ដែលជាស្រទាប់មិនជ្រាបទឹកនិងដែលទប់មិនឲ្យវត្ថុរាវហៀរចេញមកក្រៅបានក៏ជាផ្លាស្ទិកដែរសារធាតុផ្លាស្ទិកនៅក្នុងសំឡីអនាម័យទាំងអស់នេះបំពុលសុខភាពស្ត្រីខ្លាំងណាស់ពីព្រោះធាតុផ្សំភាគច្រើនគឺជាពពួកសារធាតុអរម៉ូនសកម្មដូចជាពពួក bisphenol A ឬក៏ bisphenol S ឬក៏ phthalate ដែលអង្គការសុខភាពពិភពលោកបានចាត់ទុកថាជាពពួកសារធាតុពុលអាចបង្កជំងឺមហារីក
nâng chia bộ bộ bạc tuyệt bà tờ ông đô kênh nhán, đại thuê ở bác bộ đọc gặp bình ốc môn giang khẳng, hỏi ai bằng cô ở miền bà nhà hạp nay bằng tổ bùi. Bà nhà hạ, nơi trọng thạc kì mình đang thật tờ xa rạc thiệt kì mì tiền ốc, ai chỉ kịp chỗ sở rầy riêng cái sở rầy khăn nông cầm rạch nà tì, kì kron tệ đăng giang chụp bà thà, ca sổ xa rạc thiệt bùl bác bộ đọc ốc môn tích tuyết. Có ai mong có cử thân nặng đo sâu cơ phiệt đại, hay sẽ trái trở bà chôm nâng xa ra thiết ní chiếc bà chấm, nâng bà xâm lấy ảnh à máy chi mật xùm ọc đo tờ bà mạng mùi mơn bì toàn bàn tiết ảnh nộp. Đôi chân này, đam bấy ca bìa nâng thay toàn sâu cơ phiệt, sẽ trái mình cua mưa xa ra chùm rơ bà xâm lấy ảnh à máy tí, sẽ trái cua tại bà cánh tết sản nạc ca bia bà xa chương phía bà đòi trời chưa rớt xâm lấy à nà máy trọp kháng cửa rư bà chia xâm lấy à nà máy đặc nông bà đập thịt tâm bông rư cổ khắp xôm chưa rớt xâm lấy nà đầy miền côn nập thiệu cấp bùa thì nế thạc miền chiếc plastic bifenol rư phở lạc hai trời bà giang dư bông phót khu nạc bê bà mùi màu nông xâm lấy mùi đồng. Mình đủ chứ nè cua tài trường rừng xâm lấy ảnh à máy bạp cà bìa rạch bà rịt hàn, thua bì cờ nạt, hỏi ai trả tràn đón bàn tiền.